និស្សិតវិស្វកម្មអគ្គិសនីចែករំលែកបទពិសោធន៍ពាក់ព័ន្ធការសិក្សាជំនាញបច្ចេកទេសនិងឱកាសការងារយុវជនហៃសុភ័ក្រនិស្សិតឆ្នាំទី2ជំនាញវិស្វកម្មអគ្គិសនីនៅវិទ្យាស្ថានអភិវឌ្ឍជំនាញកម្ពុជាថៃបានឲ្យដឹងថាមូលហេតុចាប់យកជំនាញអគ្គិសនីដោយសារតែចំណងចំណូលចិត្តផងនិងដោយសារតែប្រទេសកម្ពុជាកំពុងតែមានតម្រូវការនិងរីកចម្រើនលើវិស័យថាមពលអគ្គិសនីនេះខ្លាំងផងដែលធ្វើឲ្យទីផ្សារការងារមានកង្វះកម្លាំងធនធានមនុស្សមានជំនាញច្រើនយុវជនរូបនេះបានឲ្យដឹងទៀតថាក្រោយពីបញ្ចប់ការសិក្សារបស់និស្សិតលើបរិញ្ញាបត្ររងនិងបរិញ្ញាបត្រពួកគាត់ក៏បានទទួលនៅឱកាសការងារធ្វើច្រើននិងមានប្រាក់ខែសមរម្យផងដែរសម្រាប់ជំនាញមួយហ្នឹងបើតាមបទពិសោធន៍ដែលខ្ញុំធ្វើការមួយលោកគ្រូរងៃវាឆ្លើយតបជាមួយទីផ្សារខ្លាំងព្រោះតែរងៃទីផ្សារកំពុងតែត្រូវការជំនាញមួយហ្នឹងសម្រាប់ជំនាញមួយហ្នឹងដែលខ្ញុំរៀនរងៃហ្នឹងខ្ញុំរៀនខាងផ្នែកវិស្វកម្មអគ្គិសនីប៉ុន្តែសាលាគាត់បានបញ្ចូលមុខវិជ្ជាមេកានិកនៅក្នុងហ្នឹងដល់អញ្ចឹងខ្ញុំមើលឃើញអំពីមេកានិកខ្ញុំក៏ចង់ធ្វើជាប្រូជេកមួយធ្វើជាម៉ាស៊ីនចិតដងហើយក៏មានការចូលរួម sponsor ពីខាង Gold Number ខាងវិជាស្ថានគាត់ចាំ support ហើយក៏យើងធ្វើបាន project មួយហ្នឹងប៉ុន្តែនេះគឺគ្រាន់តែជា concept basic concept តូចមួយដែលយើងជំហានដំបូងដែលយើងធ្វើសាក្រោយយើងអាចធ្វើវាឲ្យ perfect ជាងនឹងទៀតវា logic ប៉ុន្តែនេះវាគ្រាន់តែជា basic ទេបាទខ្ញុំសូមអរគុណដល់វិជាស្ថានអភិវឌ្ឍន៍មុខជំនាញកម្ពុជាថៃនិងអរគុណដល់អង្គការ Gold Member ដែលគាត់តែងតែជួយ sponsor ក៏ដូចជាគ្រប់គងដល់សិស្សនិស្សិតយើងគ្រប់រូបហើយក៏សូមអំពាវនាវដល់បងប្អូនជំនាន់ក្រោយដែលគាត់ចង់មានគោលដៅសិក្សាគាត់អាចមកជ្រើសរើសជំនាញវិស្វកម្មអគ្គិសនីបានបើថាជំនាញហ្នឹងវាមានទីផ្សារទូលំទូលាយសម្រាប់នៅស្រុកខ្មែរយើងយុវជនជុំវិជាការនិស្សិតឆ្នាំទី2ជំនាញវិស្វកម្មអគ្គិសនីដូចគ្នាខាងលើនេះបានលើកឡើងថាការសម្រេចចិត្តមកចូលរៀនជំនាញអគ្គិសនីនេះដោយមើលឃើញពីតម្រូវការទីផ្សារការងារនៅក្នុងប្រទេសកម្ពុជាកំពុងតែមានតម្រូវការច្រើនលើការអភិវឌ្ឍអគារនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនដែលមានប្រាក់ខ្ពស់ជាពិសេសចូលរួមអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនលើវិស័យអគ្គិសនីនេះផងដែរយុវជនជុំវិជ្ជាការបានបន្ថែមទៀតថាបច្ចុប្បន្ននេះមានក្រុមហ៊ុនជាច្រើនបានមកតាក់ទងនិស្សិតក្នុងវិទ្យាស្ថានដើម្បីបំពេញតម្រូវការងារនៅក្នុងក្រុមហ៊ុនរបស់គេលើមុខជំនាញអគ្គិសនីនិងវិស្វករទាំងពីរភេទប៉ុន្តែវិទ្យាស្ថានបណ្ដុះបណ្ដាលនិស្សិតមិនទាន់បានគ្រប់គ្រាន់នៅឡើយនោះទេខ្ញុំរៀនសពថ្ងៃគឺខាងសាលាគាត់មានអង្គការមានដៃគូសហការជាច្រើនដែលចាំទទួលសិស្សានុសិស្សយើងចេញពីសាលាទៅហើយនៅពេលដែលយើងរៀនចប់ទៅគឺគាត់រកការងារឲ្យយើងធ្វើតែម្ដងអត់ចាំបាច់ប្របាកយើងទៅដើររកខ្លួនឯងក៏បាននៅសាលាគឺគាត់ជួយរកឲ្យយើងគាត់យើងមានចំណុចខ្វះខាតហើយយើងអាចសួរគាត់តាក់ទងទៅគាត់ទៅគាត់ជួយយើងហ៎ហើយបើសិនជាយើងឆ្លាញ់ទៅអាហ្នឹងយើងស្រួលដឹងថាខ្លួនឯងឆ្លាញ់អីទៅយើងរៀនហ្នឹងទៅយើងរៀនកាន់តែចូលប៉ុន្តែបើសិនជាយើងអត់ឆ្លាញ់អញ្ចឹងទៅយើងរៀនទៅវារៀងរៀនអត់សូវចូលវាអាចតានតឹងច្រើនព្រោះខ្ញុំរៀនខាងគិសនីខ្ញុំអត់តានតឹងទេដូចស្អីខ្ញុំឆ្លាញ់ខាងហ្នឹងហើយដូចមាត់ភ័ក្រខ្ញុំថាអញ្ចឹងហើយសាលាបញ្ចូលខាងមេកានិកចូលអញ្ចឹងគឺយើងរៀនចេះថាគិសនីផងមេកានិកក៏យើងចេះយើងរៀនបន្ថែមទៀតហើយយើងចេញទៅធ្វើការទៅអំឡុងពេលដែលយើងរៀនហ្នឹងយើងបានស្គាល់ពីការងារយើងបានយល់ទៅនឹងហើយទៅពេលយើងបានយល់ទៅច្រើនទៅអញ្ចឹងទៅយើងរៀនចប់ទៅយើងមានបទពិសោធន៍ទាំងការងារទាំងមេរៀនដែលយើងបានរៀនទៀតយើងចេញទៅយើងល្អប្រសើរហើយកាលពីមុនខ្ញុំអត់ដែររៀនកាលខ្ញុំនៅទី12ខ្ញុំលើតែអគិសនីអូដឹងតែតភ្លើងហើយតែដល់ពេលយើងមករៀនមកវាមានច្រើននៅក្នុងហ្នឹងវាមានគួបផ្សំអគិសនីមេកានិកសិនជាអីក៏វាមានចូលអញ្ចឹងទៅហើយដល់ពេលដែលយើងរៀនចេញទៅយើងចាប់យកមួយណាដែលយើងឆ្លាញ់យើងច្បាស់លាស់ថាឥឡូវយើងចង់គូប្លង់ខាងអគិសនីអញ្ចឹងគឺយើងយកចាប់យកប្លង់អគិសនីនោះឲ្យខ្លាំងទៅគឺយើងល្អប្រសើរ
សូមបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាណាត់ទី7នេះក្រោមការដឹកនាំរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានយកចិត្តទុកដាក់លើអធិភាពកលលឹះក្នុងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីប្រែក្លាយកម្ពុជាពីប្រទេសអតិពលកម្មទៅជាប្រទេសដែលបានប្រើប្រាស់កម្លាំងពលកម្មជំនាញទន្ទឹមនឹងនេះកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2023កន្លងទៅរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងងាយរងហានិភ័យចំនួន 1.5 លាននាក់ដែលរៀនជំនាញមិនបង់ប្រាក់និងទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែផងដែរ។